ចតសនិកជនជាទីមេត្រីក៏ត្រឹមបច្ចុប្បន្ននេះមានអង្គការចំនួន134ដែលបានចុះអនុសរណៈជាមួយនឹងក្រសួងសង្គមកិច្ចអតីតយុតិជននិងយុវនីតិសម្បទានិងបានបំពេញការងារជួយលើវិស័យសង្គមគិច្ចដោយភិជាច្រើនគឺធ្វើការទៅលើបញ្ហារបស់កុមារនេះគឺជាការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់នៃក្រសួងសង្គមគិច្ច នៅព្រឹកថ្ងៃទី28តុលាឆ្នាំ2022នេះក្រសួងសង្គមគិច្ចអតីតយុតិជនយុវនីតិសម្បទាបានចុះកិច្ចព្រមព្រៀងគម្រោងកម្មវិធីជាមួយនឹងអង្គការដៃគូចំនួន17សម្រាប់ការចុះកិច្ចព្រមព្រៀងគម្រោងកម្មវិធីជាមួយអង្គការទាំង17គឺមានទំហំថវិការហូតដល់ជាង20លានដុល្លារអាមេរិកដែលនឹងបំពេញការងារក្នុងវិស័យសង្គមគិច្ចនៅកម្ពុជាក្នុងឱកាសចុះកិច្ចព្រមព្រៀងនេះអាយអដាមតូចចានីអគ្គនាយកនៃអគ្គនាយកដ្ឋានសេវាសង្គមគិច្ច លើកឡើងដែលថាគិតត្រឹមពេលនេះគឺមានអង្គការចំនួន135បុរសដែលបាននឹងកំពុងធ្វើការងារទៅលើវិស័យសង្គមគិច្ចនៅកម្ពុជាភាគច្រើនគឺជួយទៅលើផ្នែកកុមារអំឡុងពេលបំពេញការងាររបស់អង្គការនៅកម្ពុជាគឺគោរពតាមលក្ខខណ្ឌចាំបាច់មួយចំនួនក្នុងនោះគឺហាមប្រាមជាដាច់ខាតធ្វើការងារខុសគោលដៅដោយប្រើអង្គការទៅជារឿងពាក់ព័ន្ធនឹងនយោបាយនេះជាការបញ្ជាក់បន្ថែមរបស់អគ្គនាយកដ្ឋានសេវាសង្គមគិច្ច បាទពីមុនមកយើងមានជាង100ហើយថ្ងៃនេះយើងចុះបន្ថែម17អង្គការទៀតបាទអញ្ចឹងទៅបូកទៅវា133ដួនអង្គការដែលយើងមានអមយុជាមួយនឹងក្រសួងគុំកិច្ចម្ដងថ្ងៃនេះបាទភាគច្រើនក៏ធ្វើការលើវិស័យកិច្ចការពារកុមារដូចជាជាក់ស្ដែងខ្ញុំចំណោមដល់17ថ្ងៃហ្នឹងមាន15ធ្វើការងារពាក់ព័ន្ធកិច្ចការពារកុមារហើយស្រ័យហើយបាទគឺច្រើនគឺគាត់ធ្វើការងារជាមួយនឹងកុមារមិញខ្ញុំបាននិយាយមួយសារហើយពាក់ព័ន្ធនឹងការ កិច្ចសហការវិអង្គការទាំងស្រុងសូមឲ្យមានកិច្ចសហការគ្នាដោយស្មោះស្ម័គ្របាទហើយសហការគ្នាធ្វើការងាររួមហើយពាក់ព័ន្ធនឹងកិច្ចការនយោបាយសូមកុំឲ្យគាត់លុកលាន់បាទភាគច្រើនអង្គការខ្លះគាត់ទទួលបរិញ្ញមូលនិធិពីបាទបរទេសបាទប្រទេសខ្លះគាត់មានដំណងមិនគ្រប់គ្រងរដ្ឋាភិបាលទេអញ្ចឹងខ្ញុំតែងតែប្រយ័ត្នរឿងនេះបាទខ្ញុំឲ្យកិច្ចព្រមព្រៀងទៅគាត់ប៉ុន្តែខ្ញុំក៏ត្រូវប្រយ័ត្នប្រយែងនេះដែរបាទបាទហើ
ការធ្វើការងារផ្ដល់អត្ថប្រយោជន៍ឲ្យចំគោលដៅពិតប្រាកដនិងត្រូវធ្វើការជិតស្និទ្ធជាមួយនឹងមន្ទីរសង្គមកិច្ចក្នុងទីតាំងខេត្តដែលអង្គការរបស់ខ្លួនមានទីតាំង ការធ្វើការងារជិតស្និទ្ធជាមួយគ្នាដើម្បីងាយស្រួលពិនិត្យមើលសកម្មភាពការងារនិងស្វែងរកដំណោះស្រាយក្នុងករណីមានបញ្ហាណាមួយបានកើតឡើង